ngọt nè, nơi cái ngày nắng phụ nhau được pin nè mà cha trộp nhầm. Cha trộp cho muối sách mòn. Ní, trộp, sạch món. Hai miên, sạch tấm, mặt té, hai nắng tầm sò. Hai nâng miến, trộp bài cho vội cho muối, bảo mặt tê. Ta hả lấy chập rau thua được ngọt nè. Bồn lối. Dương liên sạch hai nắng bà lại ấy ngày sao sao tới. Ôi, thọp dương ôi mình tên nữa khơi nhỉ. Làm thông thông muốn á. À lời nó nhâm chụp đam đi sai một phố. Tỏ lấy những chắp đam bông bởi mặt tê. Từ vốn như đam mặt tê tôm chố. Đam bánh Score số nâng xào sụp. Từ bồn lá nhâm cho bà đa mồm bồn thọp nâng xính.
ឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមចម្អិនដំបូងឡើយខ្ញុំចាប់ផ្ដើមលីងខ្ទឹមសហើយនឹងគល់ខ្ទឹមឲ្យវាឈ្ងុយសិនតទៅពីខ្ទឹមនឹងឈ្ងុយហើយឥឡូវខ្ញុំចាក់ទឹកប្រេងខ្យងម្សៅស៊ុបស្ករសអំបិលដាក់សាច់បំពងហើយនឹងត្រប់បំពងចូលនេះតទៅពីខ្ញុំឆាត្រឡប់វាអញ្ចឹងឡើងសពអស់ហើយឥឡូវយើងចាប់ផ្ដើមដួសវាចេញដើម្បីយកទៅញ៉ាំអូនិយាយវាក្លិនវិញឡើងឈ្ងុយហ្មងណានេះតមកទៀតយើងរោយស្លឹកខ្ទឹមពីលើអូយក្លិនវាឡើងឈ្ងុយហ្មងណានេះក្លិនឡើងឈ្ងុយហ្មងក្បាច់នេះស្រួយក្រៃអត់មានខទេក្បាច់នេះmới cho đăng wow អត់មានក្របទេណាតែបែកហ្នឹងនេះឥឡូវហ្នឹងម្ហូបរបស់យើងហើយនឹងតវ៉ៃហ្នឹងរួចរាល់ហើយតោះភ្លក់ទាំងអស់គ្នាអូញ៉ាំដៃញ៉ាំមែនតើមានជាតិណាមានជាតិមែនតើណាចង់ឈ្ងុយហ្មងអានេះសាច់មាន់ណាមែនតើអស់ស្រួយមកជាមួយនឹងអំបិលទេហោះៗនេះអូឆ្ងាញ់ខ្លាំងណាស់អរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំទាំងពីរនាក់ហើយជួបពួកយើងនៅវីដេអូក្រោយៗទៀតបាយបាយ